កាន់តែខ្លាំងកាន់តែក៏ក្រើកគ្រប់ក្បាច់គ្រប់ស្នៀតគ្រប់ប្រភេទប្រយុទ្ធលើសង្វៀនគុនខ្មែរពុកលេខ5 14 កញ្ញាឆ្នាំ2024គូលំដាប់អន្តរជាតិខ្លាចាស់ម្ចាស់អើមាសពស់លេខ5លោកវិបុលប្រកួតជាមួយសិង្ហសយាមសៀនសៀនអែមមកពីប្រទេសឡាវម្ចាស់មេដាយមាសស៊ីហ្គេមហ៊ួនឡាំងហ៊ូស៊ីនប្រកួតជាមួយមីដុនជិតមកពីប្រទេសម៉ារ៉ុកគូលំដាប់ជាតិនិងជាតិជុនលីហៅប្រកួតជាមួយនុនរាយាសំសុធុនប្រកួតជាមួយពុទ្ធីវណ្ណារទ្ធីអ៊ីចយប្រកួតជាមួយមាលហៈចន្ទរាជរួមទាំងអស់5គូប្រកួតជូនទស្សនាយ៉ាងក៏ក្រៅសង្វៀនផងដែរសូមចូលរួមទស្សនាផ្ទាល់ថ្ងៃសៅរ៍ទី14ខែកញ្ញា2024ចាប់ពីវេលាម៉ោង6ល្ងាចតទៅនៅសង្វៀនគុនខ្មែរប៉ុស្តិ៍លេខ5ព្រែកកំពឺនិងផ្សាយផ្ទាល់តាមទូរទស្សន៍ប៉ុស្តិ៍លេខ5តាមអេប YouTube និង Facebook ប៉ុស្តិ៍លេខ5ផងដែរអបអរសាទរលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាអ៊ីវ៉ាព្រីមៀមអាយរួមគ្នាថែទាំសុខភាពអ៊ីវ៉ាខ្ញុំជួយមើលខលកេតសោះហត់បងផ្លោអរ៉ៃដើម្បីអញ្ចាញ់នឹងខ្មិញរងមមរាល់ថ្ងៃតែលោកបងអីលេងនេះ